ไม่ทิ้งหรอกอืมเหลือคำด้วยนะแกนนี่เรียบร้อยนะก็คำให้ตัวยืนตัวหนึ่ง
ថ្មបោះថ្មអាមួយថ្ងៃបាន20ជាងនេះដល់ល្ងាចហ្នឹងបើយកមិន8ទៅដាក់ពេកផងអត់ទេពេកទៀតក៏ហើយយើងធ្វើវាមកកាត់យកមានលុយយំទិញមកនេះឡើយយកតាមមកទៅដាក់ពេកយើងកាត់ជា2ទៅបាយទីវាបាន3អាចអើមកឯ4ឆៃណូខ្ញុំអស់ពេកទៅគឺខ្ញុំដឹងបាទតែវិញតែអឺកម្មវិធីអូវើយើងទីដើររបស់ហ្នឹងណាណូ